ូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗវីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនខែក្តៅកូនតូចៗងាយនឹងរលាកទងសួតម៉ាក់ប៉ាត្រូវដឹងពីរោគសញ្ញានិងវិធីការពារជាទូទៅកូនក្មេងមានប្រព័ន្ធភាពសាំខ្សោយសួតក៏នៅខ្ចីហើយត្រូវអាកាសធាតុក្តៅស្អុះស្អាប់ធូលីក៏សម្បូរទៀតនោះងាយនឹងមានជំងឺផ្លូវដង្ហើមរលាកទងសួតកូនតូចៗដែលឧស្សាហ៍រលាកទងសួតហើយព្យាបាលមិនទាន់ពេលឬមិនបានត្រឹមត្រូវអាចប្រឈមទៅនឹងជំងឺហឺត1រោគសញ្ញានៃជំងឺរលាកទងសួតបាទតាមលោកវិជ្ជបណ្ឌិតច័ន្ទស៊ីណេតអ្នកឯកទេសជំងឺទូទៅបានរៀបរាប់ពីជំងឺរលាកទងសួតបណ្ដាលមកពីពពួកវីរុសភាគច្រើនគឺបណ្ដាលមកពី Sinusitis virus ដែលរលាកទងសួតចេញរោគសញ្ញាដំបូងដូចគ្នាទៅនឹងជំងឺផ្ដាសាយដែរគឺក្តៅខ្លួនក្អកហៀសំបោររញ៉ាំរញ៉ូវអាចឲ្យមាក់ប៉ាគិតថាកូនមានជំងឺផ្ដាសាយធម្មតាប៉ុន្តែ2ទៅ3ថ្ងៃក្រោយមកកូនតូចនឹងលេចចេញនៅរោគសញ្ញាផ្សេងផ្សេងទៀតដូចជាហត់ពិបាកដកដង្ហើមដកដង្ហើមញាប់ខុសធម្មតាដកដង្ហើមមានលឺសំឡេងឈឺទ្រូងមិនចង់បាយឬញ៉ាំចំណីអាហារក្អកខ្លាំងមានស្លេស្ស្វាយខ្លួនចំពោះក្មេងខ្លះ2វិធីព្យាបាលរលាកទងសួតបើកូនមានរោគសញ្ញាដូចរៀបរាប់ខាងលើច្បាស់ជារលាកទងសួតហើយម៉ាក់ប៉ាក៏ត្រូវប្រញាប់នាំកូនទៅជួបនឹងគ្រូពេទ្យភ្លាមៗយើងមិនត្រូវឲ្យកូនញ៉ាំថ្នាំអីផ្ដេសផ្ដាសទេគឺអាចជួយផ្លូវដង្ហើមកូនតូចដោយការលាងច្រមុះឬក៏ឆ្ពង់ជាមួយនឹងសេរ៉ូមប្រៃឲ្យកូនញ៉ាំទឹកឲ្យគ្រប់គ្រាន់និងប្រើថ្នាំបញ្ចុះកម្ដៅកូនប្រសិនបើក្ដៅខ្លួនលើសពី38អង្សាសេ3វិធីការពារជំងឺរលាកទងសួតអ្វីត្បិតតែរលាកទងសួតជាជំងឺឆ្លងស្រួលស្រាលហើយកើតមានលើកញឹកញាប់ទៅលើកុមារតូចៗតែម៉ាក់ប៉ាអាចបង្ការកូនតូចពីជំងឺនេះបានដោយការមានអនាម័យមិនត្រូវទុកកូននៅកន្លែងមិនស្អាតឬក៏បរិយាកាសអាប់អួរឲ្យកូននៅឲ្យឆ្ងាយពីផ្សែងបារីអត្ថបទនេះដកស្រង់ចេញពីគេហទំព័រ Hello Group Pet